អនុញ្ញាតគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរនឹងខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនិងជម្រាបជូនដល់ប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាអ្នកមាក់ឈូតអង្គសុគន្ធកញ្ញានៅតែបង្ហាញខ្លួនយ៉ាងលេចធ្លោទោះពោះកាន់តែធំយុបមិញនេះកម្ពុជាតារាចម្រៀងអោកសុគន្ធកញ្ញាបានបង្ហាញខ្លួនយ៉ាងលេចធ្លោគណៈធ្វើជាគណៈកម្មការក្នុងកម្មវិធីប្រឡងចម្រៀង Inspector Cambodia វគ្គ Live Show សប្តាហ៍ទី3ដោយអ្នកនាងបានតុបតែងមុខបែបធម្មជាតិជាមួយរូបពណ៌ត្របាច់ព្រៃជួយលើកសម្រស់អ្នកបដាយរូបនេះឲ្យកាន់តែស្អាតថ្លៃថ្នូរត្បិតតែកំពុងពពុះកូនក្នុងផ្ទៃជាង6ខែប៉ុន្តែពេលចូលរួមកម្មវិធីសាធារណៈម្ដងអោកសុគន្ធកញ្ញាតែងតែធ្វើឲ្យមហាជនកោតសរសើរពីភាពប៉ិនប្រសប់ក្នុងការតុបតែងខ្លួនការរៀបចំអាកប្បកិរិយាដ៏ថ្លៃថ្នូរជារឿយៗពិសេសបង្ហាញខ្លួនជាគណៈកម្មការកាលពីយុគមុននេះអ្នកម្ដាយសម័យថ្មីរូបនេះនៅតែទាញបានប្រសើរចក្ខុរាប់សិបគូឲ្យសម្លឹងមកកាន់នាងមិនដាក់ភ្នែកចានគឺជាអត្ថបទព័ត៌មានមួយដែលតកតងទៅនឹងចាអោកសុគន្ធកញ្ញានៅតែបង្ហាញខ្លួនយ៉ាងលេចធ្លោទោះពោះកាន់តែធំចាអ្នកខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នាងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះអ្នកខ្ញុំសូមអរគុណសូមគោរពលា